ុនជាតិជប៉ុន2នាក់បានស្លាប់បាត់បង់ជីវិតដោយសារឆ្លងវីរុសកូវីដ-19នៅលើកប៉ាល់ Diamond Prince ជនជាតិជប៉ុន2នាក់វ័យប្រមាណ87ឆ្នាំនិងស្ត្រីវ័យ84ឆ្នាំដែលត្រូវបានយកចេញពីកប៉ាល់ទេសចរ Diamond Prince ក្រោយពីបានរកឃើញថាពួកគាត់បានឆ្លងវីរុសកូវីដ-19នោះបានបាត់បង់ជីវិតហើយនៅក្នុងមន្ទីរពេទ្យជប៉ុននេះបើយោងតាមការចេញផ្សាយដោយទូរទស្សន៍ជប៉ុន NHK នៅព្រឹកថ្ងៃប្រហ័សទី20ខែកុម្ភៈឆ្នាំ2020នេះគូបញ្ជាក់ថានេះគឺជាករណីស្លាប់ដំបូងហើយដែលត្រូវបានបញ្ជាក់ចំពោះក្រុមអ្នកដំណើរនៅលើនាវា Diamond Prince រាប់រយនាក់ដែលបានឆ្លងវីរុសកូវីដ-19ថ្មីនេះដូច្នេះវាបានធ្វើឲ្យចំនួនអ្នកស្លាប់ដោយវីរុសកូវីដ-19នេះនៅប្រទេសជប៉ុនកើនឡើងដល់3នាក់ចំនួនសរុបនៃអ្នកឆ្លងមេរោគកូវីដ-19នៅលើកប៉ាល់ទេសចរ Diamond Prince បានកើនឡើងដល់621ករណីមនុស្ស500នាក់ត្រូវបានអនុញ្ញាតឲ្យចាកចេញពីកប៉ាល់ Diamond Prince កាលពីថ្ងៃពុធម្សិលមិញនេះក្រោយការពិនិត្យសុខភាពរយៈពេល14ថ្ងៃមិនបានរកឃើញថាពួកគេមានផ្ទុកវីរុសកូវីដ-19នោះឡើយខ្ញុំបាទសីហាពីទូរទស្សន៍អនឡាញ TNM OSV World Cambodia ឯកទេសជាបាសុខភាពសុខភាពនោះដល់មកភាព